នឹងបាយទ្រូងស្លាប់ការឈឺចាប់ក៏ពេញហារតីបែដងអូនមានតែបងមិនតទួលនាងដតីរួគ្មានថ្លៃមិនខងវៃពីស្លាប់អរគុណព្រំលិខិតឲ្យអូនជួបបងទួថ្ងៃនេះរងការឈឺចាប់បងគឺជាមនុស្សដំបងស្រឡាញ់បងដល់ថ្ងៃស្លាប់ទួឈឺចាប់ក៏មិនចាញ់នេះដែរស្នេហាបានរងបងអូនឲ្យទៅបរោះទី1ទោះអ្នកក្រោយគេល្អក៏គ្មានន័យបងធ្វើឲ្យអូនស្គាល់ស្នេហាពិតជាអ្វីបើគ្មានថ្លៃក៏អូនមិនមានគេទោះយ៉ាងណាស្នេហាអូនប្រកល់ឲ្យមនុស្សដំបូងហេតុអ្វីបងលះបង់អូនឲ្យគេបងនិយាយស្រួលណាស់តើអាចធ្វើបានទេបើចិត្តស្នេហ៍មិនព្រមបញ្ចប្នេហ៍មិនព្រម